L192 មានទំនិញច្រើនប្រភេទដឹកជញ្ជូន25ខេត្តក្រុងសេវាកម្មរហ័សទាន់ចិត្តអ្នករង្វាន់ជាច្រើនសន្ធឹកសន្ធាប់ចាំមួយទៀតទាញយក F L192 ឥឡូវនេះជម្រាបសួរបងប្អូនអ្នកគ្នាថ្ងៃនេះយើងមានខ្សែភាពយន្តថ្មីមួយរឿងទៀតហើយដែលមានចំណងជើងថា The Aslet in the Hall of Mountain King ដែលខ្សែភាពយន្តនេះគឺជាខ្សែភាពយន្តបែបផ្សងព្រេងដំបូងឡើយគឺមានស្ដេចមួយអង្គព្រះនាមអេរិកទ្រង់គ្រងរាជសម្បត្តិនៅក្នុងរាជវាំងនៅលើភ្នំដ៏ខ្ពស់មួយទ្រង់មានបុត្រីមួយអង្គព្រះនាមគ្រីស្ទីនធ្លាប់មានជំនឿតតៗគ្នាថានៅលើភ្នំនោះគឺមានយក្សដ៏កំណាចមួយក្បាលឈ្មោះដត្រូលវាបានដេកលួអស់ជាច្រើនឆ្នាំមកហើយបើវាភ្ញាក់ដឹងខ្លួនឡើងវិញវានឹងចាប់ព្រះនាងគ្រីស្ទីនយកទៅធ្វើជាទាសកររបស់វាតែមានវិធីមួយដែលធ្វើមិនឲ្យវាភ្ញាក់ដឹងខ្លួនឡើងវិញបានគឺព្រះនាងគ្រីស្ទីនត្រូវតែរៀបអភិសេកមុនថ្ងៃខួបកំណើតអាយុ18ឆ្នាំរបស់ព្រះនាងដោយសារថ្ងៃស្អែកគឺជាថ្ងៃខួបកំណើតរបស់ព្រះនាងគ្រីស្ទីនក៏មានព្រះរាជបុត្រាមួយអង្គព្រះនាមហ្វ្រេដឌេរីកព្រះអង្គក៏បានមកចូលស្ដីព្រះនាងគ្រីស្ទីនគេបាននិយាយអួតក្អេងក្អាងពីសមត្ថភាពរបស់គេរហូតព្រះអង្គម្ចាស់អេរិកជឿគេទាំងស្រុងព្រះអង្គម្ចាស់ចង់លើគ្រីស្ទីនឲ្យទៅហ្វ្រេដឌេរីកប៉ុន្តែព្រះនាងបានប្រកែកព្រះនាងមិនព្រមរៀបអភិសេកជាមួយមនុស្សដែលព្រះនាងមិនសព្វប្រតិយនោះទេព្រឹកស្អែកឡើងពេលដែលព្រះអង្គទៅដាស់ព្រះនាងស្រាប់តែអត់ឃើញបែរជាឃើញមនុស្សចម្បាំងទៅវិញព្រះនាងបានលួចជិះសេះរត់ចាកចេញពីព្រះបរមរាជវាំងបាត់ទៅហើយពេលដែលព្រះនាងកំពុងតែជិះសេះមិនប្រយ័ត្នក៏បានទៅប៉ះនឹងបរោះម្នាក់ឈ្មោះលោកអេសប៉ិនបណ្ដាលឲ្យគាត់បានធ្លាក់ពីលើស្ពានចុះទៅក្នុងទឹកព្រះនាងក៏បានចុះទៅមើលក៏ត្រូវអេសប៉ិនទាញឲ្យធ្លាក់សើមទឹកទាំងអស់គ្នាអេសប៉ិនក៏បានព្យាយាមសួរនាំព្រះនាងព្រះនាងមិនបាននិយាយអ្វីនោះទេគ្រាន់តែប្រាប់ថាព្រះនាងឃ្លានអញ្ចឹងលោកអេសប៉ិនគាត់ក៏បានឲ្យផ្លែឈើដែលគាត់ទើបតែទិញមកពីផ្សារឲ្យទៅព្រះនាងញ៉ាំព្រះនាងញ៉ាំស្ទើរតែអស់មួយកន្ត្រកបន្ទាប់ពីបានជជែកគ្នាលេងអស់មួយសន្ទុះព្រះនាងក៏បានចាកចេញទៅបាត់ទៅអេសប៉ិនមានបងប្រុសចំនួន2នាក់គឺលោកផលនិងលោកភៀពេលត្រឡប់ទៅដល់ផ្ទះវិញអេសប៉ិននៅសល់តែដំឡូងមួយមើមតែប៉ុណ្ណោះបានធ្វើឲ្យឪពុករបស់គាត់មានការមិនពេញចិត្តគ្រប់គ្នាតែងតែហៅអេសប៉ិនថាគាត់គឺជាមនុស្សអត់កំណើតព្រោះគាត់ធ្វើអ្វីក៏មិនដែលបានការដែររួចពួកគាត់ក៏បាននាំគ្នាទៅបរបាញ់សត្វដោយទុកឲ្យអេសប៉ិននៅចាំផ្ទះតែម្នាក់ឯងយប់ឡើងពេលដែលអេសប៉ិនកំពុងតែអង្គុយអាំងភ្លើងស្រាប់តែមានសំឡេងចម្លែកបានបន្លឺឡើងអេសប៉ិនសង្ស័យថាគឺជាសំឡេងរបស់ដូត្រូលអេសប៉ិនក៏បានយកភ្លើងមកក្រវីលេងដោយស្រែកខ្លាំងៗថាយើងមិនខ្លាចដូត្រូលនោះទេដោយសារតែមានការធ្វេសប្រហែសក៏បណ្ដាលឲ្យកំទេចភ្លើងឆាបចេះផ្ទះខ្ទេចអស់រលីងចំណែកព្រះនាងគ្រីស្ទីនពេលដែលព្រះនាងកំពុងតែធ្វើដំណើរសេះរបស់ព្រះនាងក៏បានបោលរត់ចោលព្រះនាងបាត់ហើយព្រះនាងក៏ត្រូវអ្វីមួយយ៉ាងមកចាប់ព្រះនាងយកទៅដូចគ្នាពេលគ្រប់គ្នាត្រឡប់មកពីការបបាញ់សត្វវិញក៏ឃើញផ្ទះត្រូវឆេះឡើងខ្ទេចបាត់ឡាវបានធ្វើឲ្យគ្រប់គ្នាស្រឡាំងកាំងជាខ្លាំងស្របពេលនោះដែរក្រុមរបស់ Frederick ក៏បានមកដល់គេបានមកសួរនាំក្រែងមានអ្នកណាបានជួបនឹងព្រះនាង Christine ដោយឃើញទឹកមុខ Aspen គួរឲ្យសង្ស័យគេក៏បានមកគម្រាមសួរចម្លើយគាត់តែគាត់បានប្រកែកយ៉ាងដាច់អហង្ការថាគាត់មិនបានឃើញនោះទេ Frederick ថាបើអ្នកណារកព្រះនាងឃើញគេនឹងឲ្យរង្វាន់រួចគេក៏បានចាក់ចេញទៅបាត់ទៅដោយសារតែអស់ផ្ទះនៅទៅហើយឪពុករបស់អេសប៉ិនគាត់ក៏បានឲ្យប្រាក់ដែលគាត់មានបន្តិចបន្តួចឲ្យទៅផលនឹងភៀឲ្យពួកគេទៅតាមរកព្រះនាងចំណែកអេសប៉ិនគាត់គ្មានអ្វីឲ្យនោះទេឲ្យគេរៀនរស់ដោយខ្លួនឯងទៅចោះដោយសារតែមិនដឹងថាត្រូវទៅទីណាទីណីអេសប៉ិនគាត់ក៏បានដើរតាមបងប្រុសទាំងពីរអ្នករបស់គាត់ពេលកំពុងតែដើរតាមផ្លូវអេសប៉ិនគាត់ក៏បានលើបានកូនកញ្ចក់តូចមួយដើរបាន2-3ជំហានគាត់ក៏រើសបានមួកការពារមួយទៀតនិយាយទៅគាត់ឃើញអ្វីផ្លាច់ក៏រើសយកទៅទុកតែម្ដងបន្ទាប់ពីបានដើរអស់មួយសន្ទុះអេសប៉ិនក៏បានលើសំឡេងមនុស្សស្រែកឲ្យគាត់ជួយតែបងប្រុសទាំងពីរអ្នករបស់គាត់ពួកគេមិនខ្វល់នោះទេអញ្ចឹងអេសប៉ិនគាត់ក៏បានទៅកន្លែងសំឡេងនោះតែម្នាក់ឯងតែបែរជាមិនឃើញមនុស្សបែរជាឃើញមេធ្មប់ម្នាក់ទៅវិញមេធ្មប់បានសុំឲ្យអេសប៉ិនជួយដោះច្រមុះគាត់ដែលជាប់ទៅនឹងគល់ឈើចេញបន្ទាប់ពីបានជួយមេធ្មប់រួចហើយមេធ្មប់ដឹងថាអេសប៉ិនកំពុងតាមរកព្រះនាងមេធ្មប់បានប្រាប់ថាព្រះនាងត្រូវបានដឺត្រូលចាប់ខ្លួនបាត់ទៅហើយអញ្ចឹងគាត់ក៏បានឲ្យផែនទីមួយទៅអេសប៉ិនតែពេលអេសប៉ិនបើកមើលបែរជាឃើញក្រដាស់ទៅទេមេធ្មប់ថាផែនទីនេះលុះត្រាតែយើងសុំវាឲ្យបានត្រឹមត្រូវអញ្ចឹងអេសប៉ិនគាត់ក៏បានសាកល្បងមើលហើយក៏បានឃើញរូបពិតមែនមេធ្មប់ថាផែនទីនេះនឹងនាំអេសប៉ិនទៅយកដាវទឹកមួយមានតែដាវទឹកនោះទេទើបអាចចាក់ទម្លុះសាច់របស់ដឺត្រូលបានរួចអេសប៉ិនគាត់ក៏បានបន្តដំណើរទៅមុខទៀតចំណែកផលនិងភៀបន្ទាប់ពីបានដើរអស់ជាច្រើនម៉ោងពួកគេក៏បានឃើញផ្លែឈើមួយកន្ត្រកនៅតាមផ្លូវពួកគេក៏បានយកមកញ៉ាំនឹងខ្ទេច
ពេលដែលពួកគេកំពុងតែញ៉ាំស្រាប់តែមានស្រីស្អាតពីរបីនាក់ក៏បានបង្ហាញខ្លួនឡើងពួកនាងក៏បាននាំពួកគាត់ចូលទៅក្នុងរូងថ្មមួយពេលពួកគាត់កំពុងតែញ៉ាំអាហារយ៉ាងឆ្ងាញ់ស្រាប់តែអេសប៉ិនក៏បានមកដល់ដែរពួកគាត់ក៏បានញ៉ាំអាហារយ៉ាងសប្បាយរីករាយញ៉ាំបណ្ដើរជជែកគ្នាលេងបណ្ដើរស្រាប់តែពេលនោះគាត់ក៏ធ្វើជាមិនបានឃើញអ្វីនារីម្នាក់ក៏បានយកផ្លែប៉ោមឲ្យគាត់ញ៉ាំតែគាត់មិនបានញ៉ាំនោះទេគាត់ក៏បានលួចបោះវាចោលទៅខាងក្រោមរវល់តែគយគន់ទេសភាពដ៏ស្រស់ត្រកាលតាមពិតពួកនាងគឺជាបិសាចសោះហើយម្ហូបនៅលើតុគឺសុទ្ធតែដង្កូវនិងរបស់ស្អុយរលួយមានតែអេសប៉ិនម្នាក់ប៉ុណ្ណោះដែលមើលឃើញពីរូបរាងពិតរបស់ពួកនាងអេសប៉ិនក៏ប្រញាប់នាំផលនឹងភៀររត់ចេញពីទីនោះតែផលគេហាក់ដូចជាស្ដាយសាច់ចំដលដល់ហើយសំណាងល្អពួកគាត់ចេះរត់ចេញមកខាងក្រៅទាន់ក៏មិនខ្លាចជាស្វាមីបិសាចជាមិនខានឡើយរួចពួកគាត់ក៏បន្តដំណើរទៅមុខទៀតបន្ទាប់ពីបានធ្វើដំណើរអស់មួយចន្ទូពួកគាត់ក៏បានចូលទៅក្នុងទៀមស្រាមួយកន្លែងហើយក្រុមរបស់ Frederick ពួកគេក៏នៅទីនោះដែរពេល Espen កំពុងនិយាយគ្នាពីរឿងមេធ្មប់ឲ្យផែនទីស្រាប់តែ Frederick គេក៏បានមកឆាឆៅគេចង់បានផែនទីដែលមេធ្មប់ឲ្យនោះប៉ុន្តែ Espen មិនឲ្យអញ្ចឹងពួកគេក៏បានប្រយុទ្ធគ្នាមួយប្រៅទៅបន្ទាប់ពីបានប្រយុទ្ធគ្នាអស់មួយចន្ទូអេសប៉ិននឹងបងបងពួកគាត់ក៏បាននាំគ្នារត់ចេញទៅខាងក្រៅតែពួក Frederick នៅតែដេញតាមពួកគាត់ទៀតបន្ទាប់ពីបានរត់អស់មួយស្របពួកគាត់ក៏បានរត់ដល់ផ្លូវទាល់ដោយសារតែអស់ជំរឹះទៅហើយពួកគាត់ក៏លោតចុះទៅក្នុងជ្រោះតែម្ដងពេលងើបឡើងពីទឹកវិញពួកគាត់ក៏បន្តដំណើរទៅមុខទៀតស្របពេលនោះដែរអេសប៉ិនក៏បានឃើញស្បែករបស់ខ្លាឃ្មុំមួយគាត់ក៏បានរើសវាយកទៅទុកបន្ទាប់ពីដើរបានតែបន្តិចស្រាប់តែបាត់អេសប៉ិនហើយផលនឹងភៀពួកគាត់ក៏បានជួបជាមួយនឹងក្រុម Frederick ក៏ត្រូវ Frederick ចាប់ខ្លួនបានចំណែក Espen គាត់ក៏បានដើរទៅដល់កូនបឹងមួយដែលផែនទីបានបញ្ជាក់ថាជាកន្លែងលាក់ដាវទឹកអញ្ចឹងគាត់ក៏បានលោតចូលទៅក្នុងទឹកយកដាវទឹកនោះភ្លាមរួចក៏បន្តដំណើរតទៅមុខទៀតស្របពេលនោះដែរគាត់ក៏បានឃើញផលនឹងភៀដែលត្រូវក្រុម Frederick ចាប់ខ្លួនគាត់ក៏នឹកឃើញពីវិធីមួយគាត់ក៏បានយកស្បែកខ្លាឃ្មុំពាក់ដើម្បីបន្លាចពួកគេតែជាចៃដនគាត់ក៏បានដួលចំពប់ជើងក៏ត្រូវ Frederick ចាប់បានទាំង3នាក់ Frederick ក៏បាននិយាយឌឺដងថាគេមិនបានស្រឡាញ់ព្រះនាង Christine នោះទេគេគ្រាន់តែចង់រៀបការជាមួយព្រះនាងដើម្បីគ្រងរាជសម្បត្តិតែប៉ុណ្ណោះយប់ឡើងពេលដែលពួកគេកំពុងតែផឹកស៊ីស្រាប់តែ The Troll ក៏បានបន្លឺសម្លេងឡើងក្រុម Frederick ក៏បានរត់ចាយជើងគ្នាអស់រលីងហើយក្រុមរបស់លោក Espen ពួកគាត់ក៏បានព្យាយាមរើពីចំណងដើម្បីរត់លាក់ខ្លួនបន្ទាប់ពីបានរត់គេចអស់មួយសន្ទុះ Frederick និង Paul ក៏ត្រូវបានដេត្រូលចាប់ខ្លួនយកទៅបាត់ទៅភៀនិង Espen ពួកគាត់មានការពិបាកចិត្តជាខ្លាំងបន្ទាប់ពីបានពិភាក្សាគ្នាអស់មួយស្របពួកគាត់ក៏បានសម្រេចចិត្តថាត្រូវតែទៅជួយសង្គ្រោះ Paul មកវិញឲ្យទាល់តែបានចំណែក Paul និង Frederick ពួកគេត្រូវបានដេត្រូលចាប់យកមកឃុំទុកជាមួយនឹងព្រះនាង Christine Frederick គេបាននិយាយកុហកព្រះនាងថាគេបានព្យាយាមបូជាជីវិតដើម្បីតាមរកព្រះនាងគេពិតជាស្រឡាញ់ព្រះនាងខ្លាំងណាស់កំពុងតែដាក់មនោគមទៅលើព្រះនាងចិត្តបានសម្រេចទៅហើយផលក៏បានមកនិយាយបោកអាក្រាតគេឡើងខ្ទេចព្រះនាងក៏បានវាយ Frederick ឲ្យសន្លប់បាត់ទៅផលបានប្រាប់ថាគាត់គឺជាបងប្រុសរបស់ Espen Espen នឹងមកជួយពួកយើងជាមិនខានឡើយបានធ្វើឲ្យព្រះនាងមានការសោកប្រតិយជាខ្លាំងរីឯភៀនិង Espen ពួកគាត់មិនបានបង្អែបង្អងយូរនោះទេពួកគាត់ក៏ចេញទៅតាមរកផលភ្លាមបន្ទាប់ពីចូលតាមច្រករូងថ្មយ៉ាងជ្រៅអស់ជាច្រើនដំណាក់កាលពួកគាត់ក៏អាចរកឃើញផលនឹងព្រះនាងមែនពួកគាត់ត្រូវឃុំខ្លួននៅខាងក្រោមរូងថ្មអញ្ចឹងភៀនិងអេសប៉ិនពួកគាត់ក៏បានប្រើខ្សែសណ្ដោងគ្រប់គ្នាឡើងមកខាងលើវិញពេលត្រឡប់ចេញទៅខាងក្រៅពួកគាត់ក៏បានវ៉ាអើជាមួយនឹងដឺត្រូលវាក៏បានវាយប្រហារមកលើពួកគាត់ភ្លាមព្រះនាងដឹងថាដឺត្រូលវាខ្លាចពន្លឺព្រះអាទិត្យណាស់អញ្ចឹងពួកគាត់ក៏នាំគ្នារត់ឡើងទៅលើកំពូលភ្នំដែលខ្ពស់បំផុតតែ Frederick គេមិនបានទៅជាមួយនឹងពួកគាត់នោះទេគេបានលួចរត់ពួននៅក្នុងកំណោថ្មពេលឡើងទៅដល់កំពូលភ្នំព្រះអាទិត្យនៅតែមិនទាន់រះទៀតហើយដឺត្រូលវាក៏បានតាមមកទាន់ល្មមវាក៏បានវាយលោកភីឲ្យសន្លប់អេសប៉ិនគាត់មានការឈឺចាប់ជាខ្លាំងគាត់ក៏បានយកដាវស្ទុះទៅកាប់ជើងរបស់ដឺត្រូលឲ្យមានរបួសក៏ត្រូវដឺត្រូលវាយត្រូវមួយដៃហើយវាក៏បន្តចង់សម្លាប់ព្រះនាងទៀតពេលដែលវារៀបតែសម្លាប់ព្រះនាងទៅហើយសំណាងល្អបានលោកអេសប៉ិនយកកញ្ចក់របស់គាត់ឆោងជះពន្លឺព្រះអាទិត្យទៅលើដឺត្រូលទាន់ដឺត្រូលក៏បានคลายទៅជាដុំថ្មបាត់ទៅដោយសារតែខឹងដឺត្រូលពេករួចព្រះនាងក៏បានត្រឡប់ទៅព្រះបរមរាជវាំងវិញហើយអនាគតស្វាមីរបស់ព្រះនាងគឺលោកអេសប៉ិនបាទសូមអរគុណ
របៀបទាញយកកម្មវិធីនឹងចុះឈ្មោះ App L192 ចូលទៅកាន់ Play Store ឬ App Store ចុចប៊ូតុង Search VPL192 ចុចប៊ូតុង Download ចូលទៅកាន់ App L192 បញ្ចូលលេខទូរស័ព្ទជ្រើសរើសភាសាបញ្ចូលលេខកូដសម្ងាត់របស់អ្នកជាការស្រេចទាញយកនឹងប្រើប្រាស់ App L192 ឥឡូវនេះ